ដល់ចិត្តដល់ថ្ងៃប្រឡងបាក់ឌុបហើយមានអារម្មណ៍ថាមុខវិជ្ជាភាសាខ្មែរខ្ញុំអត់ដឹងនៅណានៅណីសោះអត់ដឹងតែសរសេរពីណាទៅណាសោះហ្មងដោយសារមុខវិជ្ជាភាសាខ្មែរគឺជាមុខវិជ្ជាមួយដែលមានពេលវេលាតិចបំផុតតែអ្នកគ្នាត្រូវសរសេរច្រើន3 4សន្លឹកក្នុងពេល1ម៉ោងកន្លះអ្នកគ្នាគិតមើលមកទស្សកាហ្នឹងសរសេរបាន4សន្លឹកអ្នកគ្នាក្នុងពេល1ម៉ោងកន្លះហើយខ្ញុំ confident មកថាខ្ញុំចេញមកដល់តែបាននិទ្ទេស A Yes អ្នកទាំងអស់គ្នាគឺនៅពេលដែលខ្ញុំបានប្រើប្រាស់ tip នេះហើយគឺខ្ញុំទទួលបាននិទ្ទេស A មែនចឹងសង្ឃឹមថា tip មួយនេះគឺនឹងជួយអ្នកទាំងអស់គ្នាឲ្យបាននិទ្ទេស A ដូចគ្នាតែខ្ញុំគឺជាអតីតសិស្សនិទ្ទេស A នៅក្នុងមុខវិជ្ជាភាសាខ្មែរដែលខ្ញុំបានប្រើប្រាស់ tip ទាំង3នេះអ្នកទាំងអស់គ្នាបាទទីមួយហ្នឹងចង់ឲ្យអ្នកគ្នាចាំហ្នឹងគឺរូបភាពសកម្មភាពហើយនិងលទ្ធផលនេះគឺជា tip មួយដែលខ្ញុំទទួលបានពីលោកគ្រូតាមវណ្ណៈផ្ទាល់ដែលគាត់បរៀនខ្ញុំការថាទី12ហ្នឹងគឺខ្ញុំបានយកទៅប្រើប្រាស់ហើយខ្ញុំវាពិតជា work មែនគឺយើងគ្រាន់តែឃើញប្រធានសង្គមមកគឺយើងនៅឃើញដល់រូបភាពសកម្មភាពហើយនិងលទ្ធផលអញ្ចឹងចំពោះរូបភាពអញ្ចឹងរូបភាពហ្នឹងគឺខ្ញុំចង់ឲ្យសម័យកញ្ចែអូមុននឹងយើងទទួលបាននិទ្ទេស A យើងរូបភាពយើងយើងអង្គុយសម័យមើលមេរៀនយើងត្រូវធ្វើលំហាត់ឲ្យបានច្រើនអាហ្នឹងគឺជារូបភាពហើយយើងអង្គុយសម័យនៅក្នុងការគិតរបស់យើងហ្នឹងសកម្មភាពសកម្មភាព okay យើងយកអីដែលយើងគិតហ្នឹងគឺយើងយកមកធ្វើផ្ទាល់ហ្នឹងមក practice ហ្មង take action ហើយចុងក្រោយគឺលទ្ធផលអ្នកទាំងអស់គ្នាចំពោះលទ្ធផល okay បន្ទាប់ពីខ្ញុំធ្វើរឿងទាំងអស់នេះហើយលទ្ធផលដែលយើងទទួលបានអីគេខ្លះក្នុងនាមជាសិស្សយើងខំប្រឹងរៀនទទួលបាននិទ្ទេស A អញ្ចឹងទៅហើយត្រូវ practice អឺធ្វើមកកដៅឲ្យអ្នកគ្នាទៅសេឲ្យទាន់ម៉ោងដោយសារខ្មែរគឺពេលតិចមែនតើ I can say that គឺ tip ទី2អ្នកទាំងអស់គ្នា tip ទី2ហ្នឹងគឺខ្ញុំយកវិញ្ញាសាចាស់ៗមកធ្វើឡើងវិញដែលខ្ញុំយកវិញ្ញាសាទាំងអស់នេះគឺមកពីកន្លែងនេះអ្នកទាំងអស់គ្នា app ហ្នឹងថាគេមាន structure គេហ្មងគេប្រាប់ថាអ្នកគ្នាគួរតែសេអីគេខ្លះគេខ្លះអ្នកគ្នាមើលឲ្យយល់ថា okay អ្នកគ្នាត្រូវទៅសេពីណាទៅណាចាប់ដល់ថ្ងៃមែនតើយើងអត់អាចទៅអង្គុយទៅសេតែសេចក្តីឡើងវិញទាំងអស់3 4ប្រធានឡើងវិញគឺវាច្រើនមែនតើដោយសារតែខ្ញុំត្រូវការពេលវេលាដើម្បីទៅរំលឹកមុខវិជ្ជាផ្សេងទៀតដែរអ្នកគ្នា point មួយទៀតដែលគ្នាខ្ញុំចង់ឲ្យអ្នកគ្នាចាំហ្នឹងគឺគឺចាក់ទស្ដំទាំង4អ្នកទាំងអស់គ្នាអញ្ចឹងចំពោះចាក់ទស្ដំទាំង4ចំពោះនៅខាងវិទ្យាសាស្ត្រវិញគឺគេអាសាចេញ ទាក់ទងនឹងប្រធានសង្គមដូចជាការតស៊ូការព្យាយាមឬមួយក៏ភាពជោគជ័យអីមួយអញ្ចឹងទៅអាចតែទាក់ទងនឹងសង្គមអ្នកនរគ្នាត្រូវចាំថាចាក់ទស្ដំទាំង4គឺវាពិតជាសំខាន់មែនតើអញ្ចឹងការហ្នឹងគឺខ្ញុំបានលើកចាក់ទស្ដំទាំង4មកនិយាយហើយវាធ្វើឲ្យប្រធានរបស់ខ្ញុំមើលទៅវែងហើយយើងធ្វើលឿនទៀតដោយសារយើងដឹងថាចាក់ទស្ដំទាំង4ហ្នឹងមានអីគេខ្លះអញ្ចឹងចំពោះចាក់ទស្ដំទាំង4ហ្នឹងគឺមានចំណេះដឹងអញ្ចឹងទី1យើងមិនលើកទាក់ទងនឹងសង្គមអ្នកទាំងអស់គ្នាខ្ញុំនិយាយទាក់ទងនឹងសង្គមសិនអញ្ចឹងចំពោះសង្គម okay ចំណេះដឹងខ្ញុំទៅរៀននៅសាលារៀនដើម្បីទទួលបានចំណេះដឹងនៅក្នុងអក្សរសិល្ប៍ឧទាហរណ៍រឿងកលាបៃលិនមួយអញ្ចឹងទៅ okay រឿងក្នុងរឿងកលាបៃលិនហ្នឹងគឺតួអង្គចៅចិត្តយើងគឺគាត់ទទួលបានរបៀបថាសញ្ញាបត្រអាហ្នឹងគឺជាចំណេះដឹងរបស់គាត់ចំពោះចំណេះធ្វើចំណេះធ្វើហ្នឹងគឺជាអីគេចំណេះធ្វើហ្នឹងគឺ skill ដែលយើងមានក្រៅខ្លួន soft skill ដល់គ្នាកលាបៃលិនចៅចិត្តហ្នឹងគាត់គាត់ចេះជួសជុលឡានអាហ្នឹងគឺជាចំណុចមួយដែលយើងអាចរើកបាននៅក្នុងការចំណេះធ្វើហ្នឹងនឹងការចូលរួមអ្នកទាំងអស់គ្នាការចូលរួមគឺគាត់ចេះសាមគ្គីគ្នាតែរៀនរាល់ថ្ងៃនេះគឺខ្ញុំជួយមិត្តភក្តិខ្ញុំក្នុងការធ្វើលំហាត់ក្នុងរឿងកលាបៃលិនគឺចៅចិត្តគឺគាត់ជួយបានខុននារីនៅពេលដែលមានចៅប្លន់អីចឹងទៅហ្នឹងគឺជា ការចូលរួមនិងការសាមគ្គីគ្នាហើយចំណុចចុងក្រោយហ្នឹងគឺការអភិវឌ្ឍដើម្បីក្លាយជាពលរដ្ឋល្អគឺយើងជួយគ្នាទាំងអស់ហ្នឹងគឺដើម្បីឲ្យខ្លាឲ្យសង្គមយើងរីកចម្រើនចឹងទៅចុងក្រោយចិត្តបានខុននារីហើយគេក៏រស់នៅសុខសាន្តចឹងទៅ Yes, that is a point and ហើយសង្ឃឹមថាអ្នកនរគ្នានឹងធ្វើបានល្អនៅថ្ងៃបាក់ឌុបគ្រប់គ្រងពេលវេលាខ្លួនឯងបានល្អនៅឃើញដល់រូបភាពសកម្មភាពនិងលទ្ធផលមួយវិញទៀតគឺចាត់ស្ដាំទាំង4ដែលអ្នកនរគ្នានឹងទទួលបាននិទ្ទេស A ហើយ I believe in you and ត្រូវចាំថាអ្នកនរគ្នាខំប្រឹងមកមួយឆ្នាំហើយ so ខំប្រឹងឲ្យអស់ពីសមត្ថភាពជូនពរសំណាងល្អហើយកុំភ្លេចជួយ like បើសិនអ្នកនរគ្នាចូលចិត្តវីដេអូនេះកុំភ្លេចជួយ comment បើសិនអ្នកនរគ្នាមានចម្ងល់បន្ថែមកុំភ្លេចជួយ share បើសិនអ្នកនរគ្នាចង់ជួយមិត្តភ័ក្តិអ្នកនរគ្នាឲ្យឃើញធ្វើខ្មែរបាននិទ្ទេស A ហើយចង់អរគុណច្រើនអ្នកនរគ្នា bye bye.